សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនានៅក្នុងវីដេអូនេះគឺចង់និយាយអំពីរបៀបតកង់តាក់ដើម្បីឲ្យម៉ូទ័រវិលពេញឆ្នាំដោយម៉ូទ័រយើងវាមានភ្លើង308ហើយកង់តាក់យើងមានជើង9នេះម៉ូទ័រយើងមានភ្លើង380វ៉ុលត៍ហើយខ្សែវាមាន3សរសៃហើយនេះកង់តាក់ដោយកង់តាក់នេះវាមានជើង9ហើយកង់តាក់នេះវាអាចចុចបញ្ជាឲ្យវិលឆ្វេងស្ដាំបានអញ្ចឹងយើងដោះកង់តាក់នឹងចេញមកសូមបញ្ជាក់ថាភ្លើង3ហ្វាវាមានខ្សែចូល3សរសៃភ្លើងទាំង3វាខុសពី220វាមានភ្លើង2សរសៃដោយ2សរសៃនោះវាមានភ្លើង1ម៉ាស់1បន្តមកយើងដោះរួចហើយយើងមើលជើងវានេះគឺវាមានស្ពាននៅត្រង់នេះមួយអញ្ចឹងយើងដោះស្ពាននឹងចេញបន្តមកទៀតយើងយកខ្សែម៉ូទ័រយើងមាន3សរសៃយើងយកចូលជើងទាំង3ហ្នឹងហើយខ្សែភ្លើងយើងមាន3សរសៃដែរយើងយកចូលជើងកណ្ដាលហ្នឹងដោយជើងកណ្ដាលហ្នឹងវាមានស្ពានជាប់ជើងគ្នា2-1អញ្ចឹងយើងត្រូវដោះជើងស្ពាននឹងចេញយើងដោះស្ពាននឹងចេញមកដើម្បីកុំឲ្យភ្លើងវាឆ្លងគប់គ្នាយើងដោះចេញហើយយើងចាប់ខ្ចៅនឹងចូលវិញទៅបន្ទាប់ពីយើងចាប់ខ្សែចូលវិញហើយជើងកណ្ដាលហ្នឹងគឺយើងយកភ្លើងចូល3សរសៃហ្នឹងហើយ3សរសៃជើង3នេះយើងយកម៉ូទ័រចូលទាំង3សរសៃហ្នឹងតមកទៀតយើងមើលជើងវាគឺដើរស្របគ្នាអញ្ចឹងពេលដែលយើងចុចកង់តាក់មកវាដើរភ្ជាប់គ្នាអញ្ចឹងជើងនេះមកជាប់ជើងនេះហើយវាខ្វែងវាដាក់ខ្សែខ្វែងមួយដើម្បីឲ្យម៉ូទ័រហ្នឹងវាវិលផ្សេងឆ្នាំហើយនេះគឺជាខ្សែខ្វែងគ្នាដើម្បីឲ្យម៉ូទ័រហ្នឹងឆ្លាស់គ្នាវិលផ្សេងឆ្នាំអញ្ចឹងបន្ទាប់មកទៀតយើងយកខ្សែម៉ូទ័រយើងមកនេះគឺខ្សែម៉ូទ័រវាមាន3សរសៃហើយយើងយកចូលជើងខាងមុខនេះទាំង3មក
យើងមូខ្សែឲ្យមូលមកងាយស្រួលយើងចាប់ខ្សែនេះយើងយកចូលជើងនឹងមួយមកយើងយកចូលជើងហ្នឹងបន្តមួយទៀតជើងកណ្ដាលនេះមួយទៀតបន្តមួយទៀតយើងយកចូលជើងខាងនេះមួយទៀតពេលដែលយើងយកខ្សែម៉ូតើចូលជើង3នឹងហើយបន្តមួយទៀតបន្តមួយទៀតយើងយកខ្សែភ្លើងខ្សែភ្លើងយើងក៏មាន3ខ្សែដែរយើងយកចូលជើង3កណ្ដាលនេះខ្សែភ្លើង3សរសៃនេះយើងយកជើងចូលជើងកណ្ដាលនេះម៉ូតើ3ហ្វាយើងស្រួលតទេដល់យើងគ្រាន់តែត្រឡប់ខ្សែម៉ូតើខ្សែភ្លើង3អញ្ចឹងយើងត្រឡប់វាឆ្លាស់គ្នាទៅវិញទៅមកមកខ្សែ3ហ្នឹងយើងឆ្លាស់គ្នាទៅវិញទៅមកម៉ូតើយើងនឹងវិលឆ្វេងស្ដាំបានយើងយកខ្សែទាំង3នឹងចូលជើងកណ្ដាលហ្នឹងជើងកណ្ដាលហ្នឹងយើងសម្រាប់តភ្ជាប់ភ្លើងពេលដែលភ្លើងចូលមកវាចូលនៅជើងទាំង3ហ្នឹងហើយពេលដែលយើងចុចខាងលើវាភ្ជាប់ជើងខាងលើ6ជើងហ្នឹងវាភ្ជាប់ជើងទាំង6ហ្នឹងជាប់គ្នាហើយជើង3ម្ខាងទៀតវាអត់ភ្ជាប់ទេពេលដែលយើងចុចខាងក្រោមបានវាភ្ជាប់នេះជើងវាដើរអញ្ចឹងគឺវាភ្ជាប់ភ្លើងអញ្ចឹងពេលដែលយើងចុចអាខាងក្រោមនេះគឺវាភ្ជាប់អញ្ចឹងអានេះគឺខ្វែងគ្នាអានេះស្របគ្នាខ្វែងទីជើង2ទេខ្វែងទីជើង4ទេជើង4ហ្នឹងវាខ្វែងគ្នាទៅដើម្បីឲ្យវាត្រឡប់ភ្លើងអញ្ចឹងយើងតរួចហើយបន្ទាប់ពីយើងតរួចហើយយើងយកភ្លើងចូលតេសសាកមើលតើយើងតហ្នឹងវាត្រូវឬក៏ខុសហើយខ្ញុំសំទោសផងដែលនៅក្នុងវីដេអូមុនខ្ញុំមិនបាននិយាយព្រោះអីខ្ញុំអត់សូវពូកែនិយាយទេខ្ញុំអត់សូវហ៊ាននិយាយអញ្ចឹងខ្ញុំបានត្រឹមតែកាត់តវីដេអូហើយនឹងដាក់បទភ្លេងឲ្យអ្នកទាំងអស់គ្នាទស្សនាប៉ុន្តែថ្ងៃនេះខ្ញុំចេញវីដេអូថ្មីហើយវីដេអូនេះប្លែកពីមុនព្រោះអីខ្ញុំនិយាយអញ្ចឹងការនិយាយរបស់ខ្ញុំនេះវាមានកន្លែងខ្លះ
និយាយត្រូវមានកលែងខ្លះនិយាយខុសនិយាយផងភ័យផងអោផងប្រែដែលនិយាយអញ្ចឹងវាពិបាកដែរខ្ញុំធ្វើវីដេអូនេះដើម្បីចែករំលែកឲ្យអ្នកទាំងអស់គ្នាបានទស្សនាហើយយល់ដឹងអំពីរបៀបតោម៉ូទ័រទាំងអស់គ្នារបៀបតោតាក់នឹងទាំងអស់គ្នាតែបើបងប្អូនចង់បានវីដេអូថ្មីថ្មីពីខ្ញុំកុំភ្លេចចុចពាក្យថា Subscribe និងរូបសញ្ញាកណ្ដឹងដើម្បីនឹងទទួលបានវីដេអូអញ្ចឹងយើងចូលដល់ម៉ូទ័រយើងវិញយើងតេះមើលទាំងអស់គ្នានេះយើងតេះមើលមកវាលបូតក្រដាស់ហើយយើងបិទក្រដាស់សារថ្មីយើងបិទក្រដាស់ដើម្បីងាយស្រួលនឹងមើលតើវាវិលទៅខាងណានេះយើងចុចខាងក្រោមយើងចុចខាងចុះចុចប៊ូតុងកងតាក់ខាងចុះចុចខាងចុះវាវិលទៅខាងឆ្វេងពេលយើងចុចខាងស្ដាំចុចខាងស្ដាំអស់សន្ទុះចុចខាងលើវាវិលទៅខាងស្ដាំអញ្ចឹងយើងចុចហ្នឹងវាដើរធម្មតាហើយវាអាចដើរវិលឆ្វេងស្ដាំបានអញ្ចឹងក្នុងការតរបស់យើងហ្នឹងវាត្រឹមត្រូវហើយហើយខ្ញុំក៏សូមអរគុណអ្នកទាំងអស់គ្នាដែលបានគាំទ្រខ្ញុំហើយដែលបានទស្សនានៅគ្រប់វីដេអូទាំងអស់សូមអរគុណកូនទេមកទេ